ចែកកូកានិងទឹកសុទ្ធហ្វ្រីនៅការ៉ាសាំងខ្មែរតេឡាខ្មែរចាប់ពីថ្ងៃទី23ដល់ថ្ងៃទី27ចាប់ម៉ោង8ព្រឹករហូតដល់ម៉ោង4:30នាទីកន្លះល្ងាចបងប្អូនសួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវនេះយើងដល់ខែរដូវក្តៅហើយបងប្អូនថាយើងគៀកចូលឆ្នាំមែនតើហើយដល់ខែជាខែរបស់ខែដល់ចូលឆ្នាំហ្នឹងហើយហើយក្នុងអាទិត្យនេះយើងមានដំណឹងល្អបងប្អូនហើយយើងអាទិត្យមុនយើងមានដូចជាថ្លៃសាំងខែបាយសាំងអីចឹងណាហើយអាទិត្យនេះគឺមានបាទជាកូកានិងទឹកសុទ្ធបងប្អូនហើយនៅក្នុងការ៉ាសាំងតេឡាខ្មែរហ្នឹងហើយកូកាក៏បានសហការក្រុមហ៊ុនកូកាកូឡានិងស្ថានីយ៍ប្រេងឥន្ធនៈតេឡាខ្មែរគាត់បានសហការវាអញ្ចឹងណាបានបាទគាត់ចែកជាកូកានិងទឹកសុទ្ធបាទជូនមកកាន់បងដឹកជញ្ជូនយើងទាំងអស់គ្នាអញ្ចឹងណាដើម្បីកាត់បន្ថយការនឿយហត់ឬក៏កាត់បន្ថយការតែយើងដឹកទៅដល់ទីណាកន្លែងណាដែលក្តៅទៅយើងអាចចូលយកភេសជ្ជៈនិងទឹកសុទ្ធជាក់ញ៉ាំបានអញ្ចឹងណាយើងដើម្បីបើកម្លាំងធ្វើដំណើរឬក៏យើងបើកម្លាំងដើម្បីដឹកបងអីបន្តទៅហើយខ្ញុំសូមអរគុណច្រើនដែរចំពោះក្រុមហ៊ុនកូកាកូឡានិងក្រុមហ៊ុនតេឡាខ្មែរដែលបានឧបត្ថម្ភនឹងកូកានិងសុទ្ធជូនដល់ពួកខ្ញុំដែលជាដៃគូដឹកជញ្ជូនក្រែបចឹងណាបងប្អូនអរគុណជំនុំក្រែបបានសហការជាមួយនឹងក្រុមហ៊ុនកូកាកូឡានិងស្ថានីយ៍ប្រេងឥន្ធនៈខ្មែរនៅក្នុងការរៀបចំកម្មវិធីចែកជូនទឹកនិងភេសជ្ជៈដែលអត់គិតថ្លៃហ្នឹងហើយដើម្បីលើកទឹកចិត្តចំពោះការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាអញ្ចឹងណាបងប្អូនហ្នឹងហើយដែលយើងទទួលបានម្នាក់កូកាមកកំប៉ុងនិងទឹកសុទ្ធចំនួន1ដបហ្នឹងហើយជាក់ហើយនឹងបិទ sticker អីផ្សេងទៅហ្នឹងហើយស្អែកណាក៏បងប្អូនក៏មានដែរហ្នឹងហើយគឺផ្ញើទៅកាន់បងប្អូនទាំងអស់គ្នាឲ្យតែយើងអ្នកដឹកក្រែបទាំងអស់គ្នាអញ្ចឹងណាហើយវីដេអូនេះគឺយើងចែកជូនបាទចំពោះបងប្អូនណាដែលគាត់អត់បានចូលមើលនៅក្នុងវិទ្យាសាស្ត្រក្នុងទូរស័ព្ទ app របស់យើងអញ្ចឹងណាហ្នឹងហើយអញ្ចឹងការចែកជូនទឹកសុទ្ធនៅនឹងកូកាកូឡានេះគឺមានចាប់ពីថ្ងៃទីបងប្អូនហើយថ្ងៃទី23ខែមីនាឆ្នាំ2026រហូតដល់ថ្ងៃទី27ខែមីនា2026ចាប់ពីវេលាម៉ោង8ព្រឹករហូតដល់ម៉ោង4កន្លះល្ងាចបងប្អូនហើយហ្នឹងហើយសម្រាប់ទីតាំងចែកនេះគឺមាន11សាខានៅតេឡាខ្មែរគឺមាន11សាខាបងប្អូនចាំខ្ញុំអានឲ្យបងប្អូនស្ដាប់ហ្នឹងហើយទី1តេឡាខ្មែរប្រសាទូកោទី2តេឡាខ្មែរផ្សារតូចហើយទី3តេឡាខ្មែរទូសង្កែបងប្អូនហើយទី4តេឡាខ្មែរ Central Park មីរ៉ូតហ្នឹងហើយទី5តេឡាខ្មែរចំកាម៉ុនហើយទី6តេឡាខ្មែរសាមគ្គីនេះវាច្រើនដែរហើយឥឡូវខ្ញុំចូលបងបាត់ហើយបងប្អូនហើយអញ្ចឹងអានព្រោះឲ្យបងប្អូនថាប៉ុណ្្នឹងហើយអញ្ចឹងគឺនៅក្នុងនិយាយទៅឲ្យតែមានតេឡាខ្មែរអញ្ចឹងបងប្អូនអាចចូលទៅទទួលកូកាហើយនឹងទឹកសុទ្ធហ្នឹងហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេថាឥឡូវខ្ញុំធ្លាក់បងអញ្ចឹងទៅកុំឲ្យតែជួបប្រចាំយូរហ្នឹងហើយអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនដែលការតាមដានវីដេអូរបស់ខ្ញុំតាមវីដេអូរបស់ចប់កុំភ្លេចជួយចុច like ចុច subscribe ជូនខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្តពីខ្ញុំទៀតអរគុណច្រើនបងប្អូនបាយបាយជម្រាបលាបងប្អូនដឹកបងហើយ